រដ <advices Kalte staying Allah> ្ឋសភាប <death> <tick someone who wastha> ើកសម័យប្រជុំលើកទី5នីតិកាលទី6ដោយមានរបៀបវារៈ11នៅព្រឹកថ្ងៃទី5ខែតុលាឆ្នាំ2020នេះរដ្ឋសភាបានបើកសម័យប្រជុំរដ្ឋសភាលើកទី5នីតិកាលទី6ដើម្បីពិភាក្សានិងអនុម័តលើសេចក្តីព្រាងច្បាប់មួយចំនួន កិច្ចប្រជុំនេះមានរបៀបវារៈចំនួន11ដែលធ្វើឡើងក្រោមអធិបតីភាពសម្តេចអគ្គមហាបុពុធិយាចក្រីហេងសំរិនប្រធានរដ្ឋសភាដែលមានការចូលរួមពីតំណាងរាស្រ្ត117រូបផងដែររបៀបវារៈសម្រាប់កិច្ចប្រជុំពេញអង្គនេះមានដូចជា1ព្រះរាជសារប្រករណាព្រះបានសម្តេចព្រះបរមនាថនរោត្តមសីហមុនីព្រះមហាក្សត្រនៃព្រះរាជាណាចក្រកម្ពុជាជូនសម័យប្រជុំរដ្ឋសភាលើកទី5នីតិកាលទី6 ២របាយការណ៍ស្ដីពីសកម្មភាពរបស់រដ្ឋសភាចន្លោះสมัยប្រជុំរដ្ឋសភាលើកទី4និងលើកទី5នីតិកាលទី6៣ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការគ្រប់គ្រងលបាយពាណិជ្ជកម្ម៤ការពិភាក្សានិងអនុម័តសេចក្តីព្រាងច្បាប់ស្ដីពីការគ្រប់គ្រងការប្រើប្រាស់និងការចាត់ចែងលទ្ធត្របសម្បត្តិរដ្ឋ៥ ក <Gaphando> ម្ព no ុជាបានអនុម human ័តសេចក្តីព្រៀង no ច្បាប់ស្តីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃម៉ាឡេស៊ីស្តីពីការលុបបំបាត់ការយកពលត្រួតគ្នាពពាន់និងពុនលើប្រចាំណូលក្នុងការបងការការកិច្ចវេសពុននិងការជាវៀងពុនកិច្ចព្រមព្រៀងរវាងរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋកូរ៉េស្តីពីការលុបបំបាត់ការយកពលត្រួតគ្នា ពពកពន្ធនឹងពុនលើប្រចាំនូលក្នុងការបងការការកិច្ចវេពុននឹងការជាវៀងពុន6ការពិភាក្សានិងអនុម័តសេចក្តីព្រៀងច្បាប់ស្តីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាស្តីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រ მო ទានរវាងព្រះរាជាណាចក្រកម្ពុជានិងសាធារណរដ្ឋកូរ៉េ7ការពិភាក្សានិងអនុម័ត secret print ស្ដីពីការអនុម័តយល់ព្រមលើអនុសញ្ញាស្ដីពីបច្ចុប្បន្នរវាងរាជរដ្ឋាភិបាលនៃព្រះរាជាណាចក្រកម្ពុជានិងរដ្ឋាភិបាលនៃសាធារណរដ្ឋបារាំង8ការពិភាក្សានឹងអនុម័តសេចក្តីព្រៀងច្បាប់ស្ដីពីការអនុម័តយល់ព្រមលើសន្ធិសញ្ញាស្ដីពីការជួយគ្នាទៅវិញទៅមកផ្នែកច្បាប់ក្នុងវិស័យប្រ მო ទ័នរវាងព្រះរាជាណាចក្រកម្ពុជានិងសហព័ន្ធរុស្ស៊ី 9ការព anyway ិភាក្សានិងអនុម័តសេចក្តីព្រៀងฉบับស្ដីពីការយល់ព្រមលើអនុសញ្ញាមីណាម៉ាតាស្ដីពីបារត10ការពិភាក្សានិងអនុម័តសេចក្តីព្រៀងฉบับស្ដីពីការអនុម័តយល់ព្រមលើវិសោធនកម្មពិធីសារម៉ុងរេអាល់ស្ដីពីសារធាតុបំផ្លាញស្រទាប់អូហ្សូន11ការពិភាក្សានិងអនុម័តសេចក្តីព្រៀងฉบับស្ដីពីការអនុម័តយល់ព្រមលើកិច្ចព្រមព្រៀងពាណិជ្ជកម្មសេរីអាស៊ានហុងកុងនៃសាធារណរដ្ឋប្រជាមានិតចិន សូមជម្រាបថាការបើកសម័យប្រជុំរដ្ឋសភាលើកទី5នីតិកាលទី6នេះបានធ្វើឡើងក្រោយពេលដែលរដ្ឋសភាបានធ្វើវិសមាកាលពីសម័យប្រជុំរដ្ឋសភាអរិយាពេល3ខែកន្លងមកដោយសម័យប្រជុំរដ្ឋសភាលើកទី4នីតិកាលទី6បានបិទបញ្ចប់កាលពីថ្ងៃទី2ខែកក្កដាឆ្នាំ2020 นครរយាពេលវិសមាការគន្លងមកថ្នាក់ដឹកនាំសមាជិកសមាជិកការរសភីបានចូលបំពេញតួនាទីជាដំណាងពលរដ្ឋនៅតាមមណ្ឌលខេត្តឬជាទីនីទូតទាំងប្រទេសនិងបានបំពេញការងារច្រើនទៀតទាំងការប្រជុំរសភីជាវិសាមញនិងការងារការទូតសភីនៅលើឆាកអន្តរជាតិ ជារួមសកម្មភាពរដ្ឋសភាចន្លោះ ਸਮ ัยប្រជុំរដ្ឋសភាលើកទី4និងលើកទី5នីតិកាលទី6នេះត្រូវបានបរិຫານជូននៅក្នុងថ្ងៃបើកสมัยប្រជុំរដ្ឋសភាលើកទី5នីតិកាលទី6នេះពេលនេះ